សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាអំពីរបៀប boost view live stream ឬក៏ boost ចំនួនអ្នកមើលនៅពេលយើង live stream លើ Facebook ជាមួយនឹង website បង SMM ជាដំបូងអ្នកទាំងអស់គ្នាចូលមកកាន់ Chrome យើងមកបន្តមកអ្នកទាំងអស់គ្នា search ឈ្មោះ website របស់យើងដែលមានឈ្មោះថាបង smm.com នៅពេលចេញបែបនេះហើយសូមអ្នកទាំងអស់គ្នាវាយ username និង password ចូលសម្រាប់អ្នកដែលមិនតចុះឈ្មោះនៅលើ website របស់យើងខ្ញុំអ្នកទាំងអស់គ្នាអាចស្វែងរកពីរបៀបចុះឈ្មោះបានដែលមាននៅលើ channel YouTube ឈ្មោះថាបង SMM ឥឡូវខ្ញុំសូមវាយ username និង password ចូលសិនអ្នកទាំងអស់គ្នាបន្តមក sign in បន្ទាប់ពីចុច sign in ហើយជាបែបនេះសូមអ្នកទាំងអស់គ្នាក្រឡេមកកន្លែងនេះមកសូមអ្នកទាំងអស់គ្នាយកពាក្យថា Facebook នេះមកអ្នកទាំងអស់គ្នាចុចលើនឹងមកបន្តមកកន្លែង category នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងមួយសូមអ្នកទាំងអស់គ្នាឲ្យចុះមកក្រោមមកសូមអ្នកទាំងអស់គ្នាយកពាក្យថា Facebook Live Stream នេះមកអ្នកទាំងអស់គ្នាចុចលើនឹងមកបន្តមកកន្លែង service នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងមួយសូមអ្នកទាំងអស់គ្នាជ្រើសរើស service មួយណាដែលអ្នកទាំងអស់គ្នាពេញចិត្តខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាផងដែរថា service គឺខុសៗគ្នាអ្នកទាំងអស់គ្នាគឺខុសគ្នាទៅតាមនាទីអ្នកទាំងអស់គ្នាឧទាហរណ៍នៅខាងលើគេនេះគឺចំនួន15នាទីអ្នកទាំងអស់គ្នាតម្លៃត្រឹមតែ4សេនប៉ុណ្ណោះក្នុង1000អ្នកមើលឬក៏1000 view អ្នកទាំងអស់គ្នាបន្តមកមួយនេះគឺ30នាទីអ្នកទាំងអស់គ្នាមានន័យថាចំនួនអ្នកមើលរហូតដល់30នាទីអ្នកទាំងអស់គ្នា1000 view ឬក៏ 1K តម្លៃត្រឹមតែ80សេនប៉ុណ្ណោះអ្នកទាំងអស់គ្នាគឺតម្លៃខុសៗគ្នាទៅតាមនាទីអ្នកទាំងអស់គ្នាឥឡូវខ្ញុំសូមយកខាងលើគេនេះចុះអ្នកទាំងអស់គ្នាចុចលើនឹងមកបន្តមកកន្លែង link នេះគឺសូមអ្នកទាំងអស់គ្នាចូលទៅកាន់ Facebook របស់អ្នកទាំងអស់គ្នាដើម្បីយក link យកមកផាកឥឡូវខ្ញុំសូមចូលទៅកាន់ Facebook របស់ខ្ញុំអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នារកវីដេអូណាដែលកំពុង live stream អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចង់ធ្វើការបូអ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាគឺខ្ញុំបូទីលើ view វីដេអូមួយនេះចុះអ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាដែលកំពុង live stream អ្នកទាំងអស់គ្នាបន្តមកសូមអ្នកទាំងអស់គ្នាចុចលើចុច3នេះមកអ្នកទាំងអស់គ្នាបន្តមកអ្នកទាំងអស់គ្នាយកពាក្យថា copy link នេះមកចុចលើនឹងមកបន្ទាប់ពី copy link ហើយសូមអ្នកទាំងអស់គ្នាត្រឡប់យកទៅកាន់ website របស់យើងវិញនេះអ្នកទាំងអស់គ្នាកន្លែង link នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងចប់មកនឹងចេញពាក្យថា paste បែបនេះសូមចុចលើ paste មកបន្តមកកន្លែងនេះគឺជាចំនួន view ដែលអ្នកទាំងអស់គ្នាចង់ធ្វើការបូអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាផងថាចំនួនយ៉ាងតិចគឺ10 view អ្នកទាំងអស់គ្នាឥឡូវខ្ញុំសូមធ្វើការដាក់ view ចំនួនអ្នកមើលអ្នកទាំងអស់គ្នាខ្ញុំសូមធ្វើការដាក់12 view ចុះអ្នកទាំងអស់គ្នា12 view តម្លៃមិនដល់1សេនផងអ្នកទាំងអស់គ្នាបន្តមកសូមចុច submit នៅពេលចុច submit ហើយជាបែបនេះនោះសូមអ្នកទាំងអស់គ្នារងចាំបន្តិចនោះ view live stream របស់អ្នកទាំងអស់គ្នានឹងធ្វើការកើនឡើងអ្នកទាំងអស់គ្នាបើសិនបើអ្នកទាំងអស់គ្នាចង់ឆែកមើលសេវាកម្មទៅតែបានមួយជាទីបាញ់មិញសូមអ្នកទាំងគ្នាចុចលើ tray 3នេះមុខបន្តមកសូមអ្នកទាំងគ្នាយកពាក្យថា order នេះអ្នកទាំងគ្នាចុចលើនឹងមុខនេះអ្នកទាំងគ្នាសេវាកម្មដែលបានមួយជាទីបាញ់មិញគឺនៅខាងលើគេនេះសូមអង្គឆ្វេងមកនេះអ្នកទាំងគ្នាប្រសិនបើចេញបែបនេះគឺសេវាកម្មរៀបដំណើរការឲ្យអ្នកទាំងគ្នាប្រសិនបើចេញ complete បែបនេះគឺសេវាកម្មដំណើរការជោគជ័យ100%ឲ្យអ្នកទាំងគ្នាសូមអរគុណអ្នកទាំងគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ។